សួស្តីបងបងមកទៀតហើយជាមួយនឹងវីដេអូខ្លីៗទាក់ទងនឹងការហាត់ប្រាណថ្ងៃហ្នឹងយើងហាត់ប្រាណបែប basic បន្តិចណាបងបងគឺការយឺតខ្លួនយើងជាទូទៅតែតែលេងជារៀងរាល់ថ្ងៃហ្មងគឺអត់ដែរឈប់ទេទីមួយគឺយើងហ្វឹកហាត់ដើម្បីប្រឹងសុខភាពរបស់យើងអញ្ចឹងណាសម្រាប់បងបងណាអាចចង់លេងអាសាលេងបានបងអូនអត់ដឹងថាលេងទៅវាខុសឆ្គងកន្លែងណាឬត្រូវកន្លែងណាបើមានចន្លោះខ្វះឆ្គងកន្លែងណាសូមបងបងទាំងអស់គ្នាកុំភ្លេចជួយណែនាំផងហើយសម្រាប់បងបងអដែលមើលវីដេអូហ្នឹងឯងអាចសាកល្បងលេងបានគឺវាល្អមែនទែនទី1ទាក់ទងជាមួយនឹងសុខភាពរបស់យើងវាធ្វើឲ្យរាងកាយរបស់យើងរឹងមាំហើយវាធ្វើឲ្យសុខភាពយើងកាន់តែល្អទៀតទាក់ទងនឹងការហាត់ប្រាណណាបងបងសម្រាប់បងដែលមើលវីដេអូហ្នឹងកុំភ្លេចចុច like ហើយចុចអ subscribe ឲ្យផងណាបងដើម្បីទទួលបានវីដេអូថ្មីៗអរគុណច្រើនមែនទែនណាបង OK ជួបគ្នាក្នុងវីដេអូថ្មីOK bye bye វីដេអូមិនតែប៉ុណ្្នឹងឯងបងបងអត់មានអីប្រការ OK កុំភ្លេចចុច like ចុច subscribe ឲ្យផងបងអរគុណច្រើន bye bye ម្ដងទៀតណា។